សែនស្នេហ៍បុប្ផាខ្នងព្រៃការមានន័យរូបឆោមលូមពណ៌បរិសុទ្ធដោយកំរក្រនឹងបានប្រានជួបស្នេហ៍ប្រាកដធ្នមតែផ្កាមួយគត់មិនបោះបង់សូមចែកចែកយកការដាក់ក្នុងធូមី